បាទសូមគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងក្រុមសិល្បៈយក្សស្វាប្រជាប្រិយគឺក្រុមថាច់មករាបាទស្មោះមួយថាច់មករានៅឯភូមិភ្នរ៉ាំងស្រុកភ្នរដាច់ខេត្តប្រតប៉ាំងយើងហៅទៅវិញសពថ្ងៃនឹងបាទឥឡូវពេលនេះក្រុមមករាបានមកសម្ដែងនៅកម្មវិធីបន់ដង្ហែទៀនវសានៅឯភូមិក្បាលប្លៃបាទស្រុកភ្នរដាច់ដូចគ្នាគឺដោយអាស្រ័យប្រតិជនប្រណាមហុងហឺនធ្វើបន់ដង្ហែទៀនវសាទៅកាន់វត្តសាគរគ្រីកោះកើយភ្នរ៉ាំងបាទហើយក៏បានអញ្ជើញក្រុមសិល្បៈយក្សរោមប្រជាប្រិយនៅឯភូមិភ្នរ៉ាំងបាទឥឡូវពេលនេះគឺក្រុមភ្នរ៉ាំងមករានឹងបានរៀបចំតុបតែងបាទតុបតែងដើម្បីសម្ដែងបើកឆាកនៅកម្មវិធីបន់ដង្ហែទេវសាបាទពេលវេលានេះគឺរៀបរៀងតុបតែងខ្លួនមានណាសំលៀកបំពាក់ជាសំអាងបាទទៅតាមលក្ខណៈប្រពៃណីខ្មែររបស់យើងមានបែបបត់ជាយៈហើយនឹងស្វាគ្រប់បែបសពចាងហើយមានយាយមានតាទេបាទ